អង្គុយមកស្ទឹងកយកូនស្រីកូលាបស្រង់ខៀវខ្ចីឆក់ដួងហរតីស្នេហ៍ស្នងស្ទឹងអើយអូនកុំភ្លេងបងចេះតែប៉ុណ្ណឹងយូមើលទេសភាពមាត់ស្ទឹងទាំងអស់គ្នាដែលបំបែកចេញពីដងស្ទឹងមិនបំបែកចេញពីឯគឺដងស្ទឹងកំពង់កន្ទួតខេត្តកណ្ដាលឆ្លងស្ទឹងទាំងអស់គ្នាណាមិនមែនឆ្លងអីទេគឺឆ្លងស្ទឹងលើស្ពានអូហូពិតជាស្រស់ស្អាតណាស់ទេសភាពមាត់ស្ទឹងមាត់ដងស្ទឹងកំពង់កន្ទួតមានឱកាសមកលេងទាំងអស់គ្នាណាអូខេបាយ។